លាន់ស្នូក៏ក្រើកធរណីបងប្អូនម៉ោងនេះលីបង់ទទួលការវាយប្រហារខ្លាំងមែនទែនបងប្អូនតោះការផ្ទុះដ៏ធំមួយនឹងផ្នែកអានឹងផ្សែងបានហុយឡើងលើសម្បកកង់រថយន្តមួយនៅភាគខាងត្បូងនៃប្រទេសលីបង់បន្ទាប់ពីការវាយប្រហាររបស់អ៊ីស្រាអែលបានវាយប្រហារនៅទីក្រុងនេះយោធាអ៊ីស្រាអែលបានចេញការប្រមានជាបន្តបន្ទាប់ម្ដងហើយម្ដងទៀតដល់ប្រជាជននៅទីក្រុងទីឲ្យបានជំលះចេញពីផ្ទះរបស់ពួកគេជាបន្ទាន់ហើយផ្លាស់ទៅភាគខាងជើងនៃទន្លេហ្សារ៉ានីដោយនិយាយថាវានឹងវាយប្រហារតំបន់នេះម្ដងទៀតបងប្អូនមកដល់ម៉ោងនេះតាក់ទងជាមួយនឹងអ៊ីស្រាអែលកំពុងតែវាយប្រហារខ្លាំងមែនទែនទៅភាគខាងត្បូងភាគខាងជើងនៃប្រទេសលីបង់ណាគឺបាញ់ក៏ក្រើកមេឃបងប្អូនហើយនឹងវាយប្រហារតាក់ទងជាមួយនឹងអ៊ឺរ៉ង់បងប្អូនមិនធម្មតាទេតាក់ទងជាមួយនឹងព័ត៌មាននេះហើយអ៊ីស្រាអែលហើយនឹងអ៊ីរ៉ង់ក៏ជាប្រទេសមួយដែលកំពុងតែក្តៅដាក់គ្នាដែរហើយក៏អត់ឈប់ឈរដែរមកដល់ម៉ោងនេះអត់ទាន់មានគេហៅថាប្រទេសណាមួយអាចពន្លត់ភ្លើងសង្គ្រាមនៃប្រទេសនេះទេហើយមួយវិញទៀតកំពុងតែធ្វើការបាញ់គ្នាតបតគ្នាទៅវិញទៅមកអត់ឈប់ឈរទេមិនដឹងថាគេហៅថារីករាលដាលដល់ដំណាក់កាលណាទេណាបាទម៉ោងនេះពួកអីគឺបាញ់ក៏ក្រៅបងប្អូនក្រៅមែនទែនហើយគ្រាប់ធំធំណាស់បងប្អូនអើយបាញ់គ្រាប់ធំធំណាស់ហើយបាញ់ចូលទៅម្ដុំទីក្រុងទៀតមិនមែនជាកន្លែងដាច់ស្រយាលទេណាបងប្អូនគឺបាញ់ចូលដល់ទីក្រុងទៀតបាទមកដល់ម៉ោងនេះអ៊ីស្រាអែលរ៉ង់ហើយនិងលីបង់កំពុងតែប្រឈមមុខនៃការបាញ់គ្នាបងប្អូនចាំមើលថាតើព័ត៌មាននេះនឹងទៅជាយ៉ាងណាបន្តទៀតហើយកុំភ្លេចតាមដានបន្ត។